បងប្អូននេះនេះបារបស់ខ្ញុំណាឈ្នះ6ដងបងប្អូនឈ្នះ6ដងល្អមែនតែនមួយខែឈ្នះ6ដងហើយពេលម្ដងម្ដងឈ្នះសិល2ច្រកបងប្អូនផែនល្អបងប្អូននេះហើយនេះក្របពូជរបស់វានេះពូជរបស់បាឈ្នះ6ដងនេះបងប្អូននេះកូនកាត់ទៅទៅឪវាតែម្ដងខ្មៅខ្មៅក្រហមហើយបាវាប៉ាងប៉ាងក្រហមចំណងមែនទេបងប្អូននេះចំណងបងប្អូនអាចធ្វើជាពូជបាបានបងប្អូននេះឈ្នះល្អមែនទេបងប្អូនចាក់ចាក់ណាស់បងប្អូនហើយនេះរឿងផ្អើលលឿនទេដោយសារវាវាមិនបញ្ហាបញ្ហាអឺភ្នែកបងប្អូនវាល្ងឹតភ្នែកមួយជារៀងអញ្ចឹងវារៀងផ្អើលបន្តិចបងប្អូននេះពូជល្អបងប្អូនវាល្អមែនទែនហើយនេះបានេះមេមេមេបញ្ជុលពូជល្អមែនទែនបងប្អូនមេរបស់នេះរបស់អាមួយនេះមេរបស់អាដែងនេះបានតែមួយគ្រាប់បងប្អូនអើយល្អមែនទែនសាំងមែនទែនផែននេះគីគីលើកអូបានមួយគ្រាប់មួយគ្រាប់នេះយើដឹងអេហ្មងអូននេះយ៉ាយ៉ារៀងមិនតាន់ចង់សាំងទេបងប្អូនអេសាំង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 នេះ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 ងៀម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 កូនពូជងៀមពូជល្អបើសិនជាឈ្មោលទៀតដឹងអេមិនបងអូនហើយបាបាល្អបងអូនអើយល្អមែនតែនហ្មងណាចង់និយាយថាអញ្ចឹងបងប្អូនត្រូវការចាំខ្ញុំបានពូជវាធំចាំខ្ញុំនឹងបង្ហាញបងប្អូនទៀតហើយមេពូជរបស់របស់ខ្ញុំបងប្អូននៅក្រៅស្រុកនេះមេពូជល្អស្អាតមែនតែននេះពួកបញ្ជុលបញ្ជុលរបស់ខ្ញុំបងប្អូននេះនេះនេះបាទបញ្ជុលល្អមែនតែនហើយអាមេអំបៅមេអំបៅនេះអាមេពូជមេអំបៅបងប្អូននេះល្អមែនទេបងប្អូនស្អាតស្អាតពូជស្អាតស្អាតត្រូវការកំងពេលមានខ្ញុំនឹងបងប្រាប់បងប្អូនពេលណាមានពូជល្អហើយនេះកូនរបស់វាអា6ដងអាកូនញ៉ា6ដងមួយនេះសាំងបងប្អូននេះអេមែនតែនលើខ្ជូតចាំជួបគ្នានៅវីដេអូក្រោយពេលបានពូជរបស់អាឈ្នះ6ដងនឹងបង្ហាញបងប្អូនបន្តទៀត។